្កែងនឹងផ្លូវកណ្ដាក់ផ្លូវកំមួនសបងប្អូនណាបានគឺនៅនឹងក្បែរពេតអងឌួងនេះតែម្ដងបាទហើយឥឡូវហ្នឹងគឺកំពុងតែបង្កការភ័យបើខ្លាំងមែនទែនដល់បងប្អូនជាពលរដ្ឋរបស់យើងដែលកំពុងតែធ្វើដំណើរតាមដងផ្លូវបងប្អូនណាបាទដោយសារឡានរថយន្តគឺរថយន្តអាមួយគ្រឿងនេះគឺបងប្អូនគឺក្លាប់រងការខូចខាតយ៉ាងធ្ងន់មិនធ្ងន់ធ្ងរមែនទែនបងប្អូនហើយដូចជាមានអ្នករបួសទៀតនេះបាទអព័ន្ធមានបឋមដែលយើងទទួលបានគឺថាមានអ្នករបួសបាទឥឡូវគឺយើងអាចផ្ដិតយកទស្សនវិជ្ជានៅកន្លែងកាត់ហាត់ជូនបងប្អូនប្រិមិត្តទស្សនិកជនរបស់យើងដែលកំពុងតែចូលរួមតាមដានទស្សនាបាទឲ្យបានជ្រាបសិនហើយយើងនឹងធ្វើការផ្ដិតយកនៅផ្លាកលេខរុញយន្តបាទហើយបងប្អូនរបស់យើងដែលកំពុងតែចូលរួមតាមដានទស្សនាបាទសូមជួយស្ទាចែករំលែកបាទបងប្អូនណាបាទគឺរុញយន្តដែលក្រឡាប់នេះគឺម៉ាក Fortuner បាទ Fortuner គឺបាទផ្លាកលេខបងប្អូនណាបច្ច្រាស់បន្តិចហើយបាទគឺផ្លាកលេខភ្នំពេញ 2BH បាទគឺ0884បាទ0884បងប្អូនណាបាទគឺបានក្រឡាប់បាស់ជើងច្រងាងដែរម្ដងបាទគឺនៅកែងនឹងផ្លូវប៉ាសឺហ្នឹងបងប្អូនណាបាទហើយព័ត៌មានបឋមដែលយើងទទួលបានគឺថាដូចជាមានបងប្អូនជាពលរដ្ឋរបស់យើងដែលធ្វើដំណើរគឺរងរបួសដែរបងប្អូនណាបាទគឺរងរបួសតែយើងអត់ទាន់ដឹងថារបួសអ្នកដែលរបួសហ្នឹងគឺជាតកង់ដូចជាម្ចាស់រថយន្តខាងណានោះទេណាបងប្អូនរបស់យើងដែលកំពុងតែចូលរួមតាមដានទស្សនាបាទសូមជួយ share ចែករំលែកមួយសិនមកបាទហើយខ្ញុំបាទនឹងធ្វើការផ្ដិតយកនៅទស្សនវិជ្ជាក៏ដូចជាលំអិតព័ត៌មាននេះជូនបាទអញ្ចឹងបងប្អូនបានជ្រាបហើយគឺរថយន្តដាក់ក្រឡាប់ហ្នឹងគឺម៉ាក Fortuner បាទគឺដាក់មានផ្លាកលេខដូចជាភ្នំពេញ 2BBH បាទ0884បងប្អូនណាបាទគឺ0884បាទបានបុកគ្នាជាមួយនឹងរថយន្តមួយគ្រឿងទៀតបាទមួយគ្រឿងទៀតនៅដល់ណាចេះទៅមើលទីសិនបងប្អូនណាបាទចឹងទេគឺរថយន្ត2គ្រឿងបានបុកគ្នាបាទគឺបានបុកគ្នាបាទហើយកន្លែងកើតហេតុបងប្អូនណាអូននេះនេះបងប្អូននេះបានបុកជាមួយរថយន្តមួយគ្រឿងទៀតនេះគឺ Hilux SUV នេះដែលមានផ្លាកលេខសៀមរាបបាទដែលមានផ្លាកលេខសៀមរាប 2A6218 បងប្អូនណាបាទបាទចឹងយើងអត់ទាន់ដឹងទេបាទថាមានបងប្អូនរបស់យើងបងមានអ្នករបួសម៉ាស់នេះបងឡាញ់បងអត់របួសទៅកង់ឡានខាងនោះទេបងណាអូគាត់ហ្នឹងទៅកង់ឡាន Fortuner ហ្នឹងឯងក្លាប់អូក្លាប់ហ្នឹងបងណាហើយរុញយន្តនេះអត់មានរបួសទេចាំបងណាបាទបាទអរគុណបងម្លាញ់បាទបាទអញ្ចឹងបងប្អូនប្រិមិត្តរបស់យើងបាទសូមជួយស្ទាចែករំលែកបាទអញ្ចឹងទេបើតាមបងសមត្ថកិច្ចដាក់ដល់គាត់ផ្ដល់ព័ត៌មានបឋមជូនអង្គភាពសាព័ត៌មានរបស់យើងណាបាទគាត់ថារុញយន្ត2គ្រឿងហ្នឹងគឺHilux នេះ SUV ហ្នឹងគឺគឺធ្វើដំណើរហ្នឹងគឺទិសដៅបាទពីលេខមកកើតបាទទិសដៅពីលេខមកកើតបងប្អូនណាបាទគឺពីយើងនិយាយទៅគឺពីពីស្ទប់កន្លែងណាកាកន្លែងធនាគារបាទពីបើយើងនិយាយទៅគឺទិសដៅរបស់គាត់ហ្នឹងគឺពីក្តាន់មកបងប្អូនណាបាទគឺពីផ្លូវក្តាន់បុកមកត្រង់រហូតមកដល់អាកែងនៃផ្លូវប្រអងឌួងបាទទី8ប្រអងឌួងហ្នឹងបាទក៏មានរុកយន្ត Fortuner មួយគ្រឿងទៀតដែលធ្វើដំណើរបាទគឺបញ្ច្រាក់មិនបញ្ច្រាស់ទេបាទន័យថា1 2លេខមួយ2លេខតកើតបាទហើយ Fortuner ដែលក្លាប់គឺធ្វើដំណើរបាទគឺពីជើងទៅត្បូងបាទគឺពីជើងមកត្បូងហើយរហូតមកដល់កែងដែលទទួលរងគ្រោះថ្នាក់គឺបានបុកគ្នាបាទពេញទំហឹងតែម្ដង
បាទហើយដូចជាបងប្អូនបានឃើញហើយគឺអារុកយន្ត Fortuner ហ្នឹងគឺក្លាប់បាស់ជើងផ្កាបាទក្លាប់បាស់ជើងហើយអាហេលុចនេះគឺបាទគឺទទួលរងការខូចខាតពីខាងមុខបាទគឺឡើងប៉ោងបាទឥឡូវយើងទៅផ្ដិតយកនៅទៅទស្សនវិភាពបន្តិចសិនបាទថាជនរងគ្រោះគាត់មានរបួសយ៉ាងម៉េចយ៉ាងម៉ាបាទនេះបងប្អូននេះបាទឥឡូវគឺម្ចាស់រថយន្តបាទ Fortuner គាត់ទទួលរងរបួសដូចជាបែកក្បាលបន្តិចហើយឃើញត្រូវដៃបងប្អូនណាបាទអញ្ចឹងគឺគាត់កំពុងតែធ្វើការសង្គ្រោះបឋមបន្តិចសិនបាទបាទគឺយើងផ្ដិតយកនៅទស្សនវិភាពបន្តិចសិនបងប្អូនណាបាទអញ្ចឹងបងប្អូនរបស់យើងដែលកំពុងតែចូលរួមតាមដានទស្សនាសូមមេត្តាផ្លូវកមូនសណាអូផ្លូវកមូនសបងប្អូនប្រិមិត្តបាទអញ្ចឹងទេកន្លែងកាត់ហើយហ្នឹងគឺនៅតាមបណ្ដោយដាក់ថាផ្លូវកមូនសបាទគឺផ្លូវ114បាទផ្លូវ114ឬក៏ផ្លូវកមូនសកែងនឹងមហាវិថីប៉ាសទ័រផ្លូវ51បាទផ្លូវ51បាទហើយយើងទៅមិនទាន់ដឹងដែរថាតំបន់ហ្នឹងគឺស្ថិតនៅក្នុងសង្កាត់អីទេបាទយើងមើលសិនបាទអញ្ចឹងFortuner នេះបងប្អូនណាបាទគឺក្លាប់រងការខូចខាតយ៉ាងដំណំមែនទែនបាទរងការខូចខាតយ៉ាងដំណំខ្ទេចខ្ទីអស់តែម្ដងបងប្អូនបាទហើយយើងក៏មិនទាន់ដឹងដែរថាបុកគ្នាយ៉ាងម៉េចទេណាគ្រាន់តែរូបយន្តដូចខ្ញុំបានជំរាបមិញគឺរូបយន្តអាហ៊ីលុចគឺគាត់ធ្វើដំណើរតាមទិសដៅគឺពីលេខមកកែតបាទគឺពីលេខមកកែតហើយមកដល់កែងផ្លូវប៉ាសទ័រហ្នឹងក៏បានបុកគ្នាជាមួយនឹងបាទក៏បានបុកគ្នាជាមួយនឹងរូបយន្តFortuner នេះបាទ Fortuner នេះដល់ធ្វើដំណើរគឺពីជើងមកត្បូងបាទគឺពីជើងមកត្បូងបាទបងប្អូនរបស់យើងបាទអញ្ចឹងទេគឺទីតាំងនៅនឹងជាប់នឹងផ្លូវបាទគឺនៅក្បែរប៉ែតប្រអងឌួងបងប្អូនណាបាទគឺនៅទួលនៅកែងខាងលិចនៃប៉ែតប្រអងឌួងផ្ទាល់តែម្ដងបាទហើយអ្នករងរបួសនោះគឺយើងគិតទៅថាគឺសំណាងមែនទែនបាទសំណាងយ៉ាងម៉េចបងប្អូនណាបាទគឺរូបយន្តបុកនឹងខ្ទេចត្រឡប់ផ្ងាពេញហ្នឹងតែអ្នករងរបួសគឺយើងឃើញថាគាត់បែកក្បាលបន្តិចហើយនឹងបងប្អូននេះសង្កាត់អីគេបងបាទសាប់មួយណាខណ្ឌពិនពេញបាទបាទបងប្អូនប្រិមិត្តអញ្ចឹងទេទីតាំងគឺនៅសង្កាត់ផ្សារថ្មីមួយខណ្ឌដូនពេញរាជធានីភ្នំពេញបងប្អូនណាបាទហ្នឹងហើយអញ្ចឹងទេបងប្អូនរបស់យើងដែលកំពុងតែចូលរួមតាមដានទស្សនាបាទសូមជួយស្ទះចែករំលែកអញ្ចឹងទេគួរបញ្ជាក់ដែរថាក្នុងករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្ត Hilux SUV បាទបុកគ្នាជាមួយនឹងរថយន្ត Fortuner បាទបណ្ដាលឲ្យរងការខូចខាតទាំងសងខាងបាទហើយរថយន្ត Fortuner នេះបងប្អូនណាគឺក្លាប់ផ្ងាជើងខ្ទេចទីនេះតែម្ដងហើយកន្លែងកើតហេតុគឺនៅតាមបណ្ដោយផ្លូវកមូនសគឺផ្លូវ114កែងនឹងផ្លូវ Pasteur បាទផ្លូវ51បាទហើយទីតាំងគឺស្ថិតនៅ
សង្កាត់ផ្សារថ្មីមួយបាទខណ្ឌដូនពេញរាជធានីភ្នំពេញបងប្អូនណាបាទដឹងហើយអញ្ចឹងទេបងប្អូនភូមិគេបងភូមិ7វិញបាទអូភូមិកថាភូមិ7បាទអញ្ចឹងគឺភូមិទី7សង្កាត់ផ្សារថ្មីមួយខណ្ឌដូនពេញរាជធានីភ្នំពេញបងប្អូនណាបាទដឹងហើយហើយយើងឃើញថាអ្នកដែលរងរបួសហ្នឹងគឺនោះអំប្រុសនោះបាទអំប្រុសដែលគាត់កំពុងតែឈរនោះបាទគឺគាត់បាទជាម្ចាស់រុកយន្ត Fortuner បាទបាទចឹងទេយើងឃើញថាទោះបីជារុកយន្តរងការខូចខាតយ៉ាងដំណំយ៉ាងណាក៏ដោយតែរបីដែលសំខាន់គឺម្ចាស់រូបយន្តបងប្អូនណាបាទគឺគាត់រងរបួសនោះដូចជាដាច់ដៃបន្តិចបាទហើយនឹងឈាមក្បាលបន្តិចបន្តួចបាទអញ្ចឹងទេយើងឃើញថាសំណាងមែនទែនបងប្អូនបាទសំណាងមែនទែនទោះបីជារូបយន្តរងការខូចខាតយ៉ាងដំណំយ៉ាងណាក៏ដោយតែរបីដែលសំខាន់នោះគឺអត់មិនមានបង្កការគ្រោះថ្នាក់ដល់បងប្អូនជាពលរដ្ឋណាឡើយណាហ្នឹងហើយអញ្ចឹងទេហើយក៏អរគុណដល់បងប្អូនប្រិយមិត្តដែលកំពុងតែចូលរួមតាមដានទស្សនាបាទសូមជួយស្ទាចែករំលែកបន្តិចទៀតបងប្អូនណាបាទអញ្ចឹងទេខ្ញុំបាទសូមបញ្ជាក់ទីតាំងម្ដងទៀតបាទទីតាំងកើតហេតុនេះគឺនៅតាមបណ្ដោយផ្លូវក្រមួនសផ្លូវ114ដកៃនិងផ្លូវប៉ាសទ័រគឺផ្លូវ51បងប្អូនបាទគឺស្ថិតនៅក្បែរមន្ទីរពេទ្យព្រះអង្គឌួងតែម្ដងបាទហើយទីតាំងកើតហេតុហ្នឹងគឺនៅក្នុងភូមិទី7បាទសង្កាត់ផ្សារថ្មីមួយខណ្ឌដូនពេញរាជធានីភ្នំពេញអសូមអធិស្ឋានអាចបានលើករសារកំពុងតែធ្វើការឡាយបានចង់ទេគឺរុកយន្ត Fortuner នេះរងការខូចខាតយ៉ាងដំណំមែនទែនបងប្អូនបាទនឹងឲ្យក្លាប់បាស់ជើងហើយមកយើងឃើញទៅផ្នែកពីខាងក្រោយក៏ខ្ទេចខ្ចក់បានបែកទឹកទីអស់ហើយបាទគឺបែកទឹកទីអស់ហើយបាទតែរបីដែលសំណាងគឺអំប្រុសដែលជាម្ចាស់រុកយន្ត្នឹងគឺទទួលរងគ្រោះថ្នាក់បន្តិចបន្តួចតែប៉ុណ្ណោះបងប្អូនណាបាទគឺបន្តិចបន្តួចតែប៉ុណ្ណោះដោយគាត់របកដៃបន្តិចហើយនឹងបែកក្បាលបន្តិចណាបាទហើយបើតាមសេចក្តីបំភ្លឺអំពីបងសមត្ថកិច្ចគាត់ថារុកយន្ត Fortuner នេះគឺគាត់ធ្វើដំណើរបាទគាត់ធ្វើដំណើរនោះបងប្អូនណាបាទគឺទិសដៅពីជើងមកត្បូងនោះបាទតាមផ្លូវហ្នឹងគឺយើងនិយាយទៅគឺកាច់ជ្រុងគ្នាណាគឺកាច់ជ្រុងគ្នាគឺទិសដៅពីជើងមកត្បូងបាទហើយរុកយន្តមួយគ្រឿងទៀតនោះបងប្អូនណាបាទគឺ Hilux SRV នោះបាទ Vigo នោះបាទ Vigo ដែលមានផ្លាកលេខសៀមរាប 2A6218 ហ្នឹងគឺគាត់ធ្វើដំណើរទិសដៅពីលេខមកកើតបាទហើយមកដល់កន្លែងកែងគ្នាចំណុចនេះបងប្អូនណាបាទក៏បានបុកគ្នាលាន់ដូចរន្ទះបាទក្រាំងតែម្ដងបាទឥឡូវនឹងកំពុងតែបង្កការភ្ញាក់ផ្អើលមែនទែនដល់បងប្អូនជាពលរដ្ឋរបស់យើងដែលកំពុងតែធ្វើដំណើរតាមដងផ្លូវហើយនៅកន្លែងកើតហេតុយើងឃើញបងបងសមត្ថកិច្ចក៏កំពុងតែមានវត្តមាននៅកន្លែងនេះដែរបាទគឺពួកគាត់កំពុងតែធ្វើចរាចរផងបាទសម្របសម្រួលចរាចរផងបាទឥឡូវគឺយើងឃើញថាមានការកកស្ទះដែរហើយបាទក៏មានការកកស្ទះដែរហើយបងប្អូនណាបាទតែឥឡូវអ្វីដែលសំខាន់ណាគឺបងបងសមត្ថកិច្ចគាត់កំពុងតែសម្របសម្រួលចរាចរឲ្យបាទចង់បងប្អូនរបស់យើងដែលកំពុងតែចូលរួមតាមដានទស្សនាណាសូមជួយស្ទះចែករំលែកបន្ថែមទៀតមកបាទនឹងហើយហើយនៅកន្លែងការថានេះយើងឃើញមានបងប្អូនជាពលរដ្ឋរបស់យើងកំពុងតែផ្អើលពេញហ្នឹងបាទកំពុងតែគាត់ផ្អើលឈរមើលព្រាតពេញហ្នឹងទាំងអស់
បាទដោយសារទាំងបងប្អូនដែលធ្វើដំណើរតាមដងផ្លូវបាទទាំងបងប្អូនដែលនៅក្បែរហ្នឹងបាទដោយសារគាត់ឆ្ងល់ឃើញរូបយន្តក្លាប់បាក់ជើងខាចង្ងាងពេញហ្នឹងបាទបាទចង្ងាងពេញហ្នឹងតែម្ដងបងប្អូននេះបងចឹងហើយយើងទៅបុកទៅបុកប្រមាណម៉ោងហ្នឹងបងចឹងហ្នឹងបងណាបាទអូបាទឥឡូវបងសមត្ថកិច្ចគាត់កំពុងតែធ្វើស្ថិតិសិនបាទបាទនោះបងប្រុសហ្នឹងគាត់ជាម្ចាស់រូបយន្ត Fortuner បងប្អូនណាបាទតែគាត់រងរបួសដៃបន្តិចដែរណារងរបួសដៃបន្តិចដែរតែអ្វីដែលសំខាន់គឺថារូបយន្តរបស់គាត់ហ្នឹងគឺរងការខូចខាតខ្លាំងមែនទែនបងប្អូនណាស្បាយហ៎បាទបងប្អូនណាបាទអញ្ចឹងទេអ្វីដែលសំខាន់គឺរូបយន្តរបស់គាត់រងការខូចខាតយ៉ាងដំណំមែនទែនបាទគឺយើងឃើញផ្នែកពីមុខដល់ក្រោយគឺបែកតិចតិចអស់លេងបាទខ្ចក់បែកអស់ហើយបាទខ្ចក់ក៏បែកអាកត់ទៅគឺប៉ោងពេញនឹងទាំងអស់បាទបែកទាំងប៊ូមបែកអីអស់លេងហ្នឹងបាទហើយអារូបយន្តអា Hilux ដែលមួយគ្រឿងទៀតនោះបាទគឺយើងឃើញថាគឺអាបុកគឺអារូបយន្តខ្ទាតពីគ្នាចម្ងាយប្រហែលជា10ម៉ែត្របាទចង្ងាយប្រហែលជា10ម៉ែត្របាទហើយអារូបយន្ត Hilux នោះគឺរងការខូចខាតតែពីខាងមុខរឿងប៉ោងណារឿងប៉ោងតែអារូបយន្ត Fortuner នេះគឺយើងឃើញសភាពគឺតិចតីអស់តែម្ដងបាទគឺតិចតីតែម្ដងបងប្អូនណាបាទអញ្ចឹងខ្ញុំបាទសូមបញ្ជាក់ទីតាំងម្ដងទៀតបងប្អូនណាបាទក្នុងករណីគ្រោះថ្នាក់ចរាចរណ៍រវាងអារូបយន្ត Fortuner បុកជាមួយ Hilux SUV បាទ Vigo បងប្អូនណាបាទគឺគ្រាន់តែម្ចាស់រថយន្តខាង Fortuner នេះគឺរងរបួសបាទស្រាលគឺរបួសមិនទេទូចបងប្អូនណាបាទហើយម្ចាស់រថយន្ត Vigo នោះគឺអត់មានរបួសទេណាតែរថយន្តទាំងពីរហ្នឹងគឺរងការខូចខាតដូចគ្នាតែមួយរងការខូចខាតខ្លាំងមួយរងការខូចខាតបន្តិចមិនទូចណាបាទហើយទីតាំងកើតហេតុគឺនៅតាមបណ្ដោយផ្លូវក្រមួនសគឺផ្លូវ114បាទកាយនឹងផ្លូវប៉ាសើផ្លូវ51បាទដាក់ឋិតនៅភូមិទី7សង្កាត់ព្រំសង្កាត់ផ្សារថ្មីទី1បាទខណ្ឌដូនពេញរាជធានីភ្នំពេញបងប្អូនណាបានអញ្ចឹងទេព័ត៌មានលម្អិតដែលខ្ញុំបាទកំពុងតែធ្វើការឡាយបាទគឺសង្ឃឹមថាបងប្អូននឹងបានជ្រាបហើយណាបាទអញ្ចឹងអរគុណមែនទែនបងប្អូនប្រិយមិត្តដែលកំពុងតែចូលរួមតាមដានទស្សនាអញ្ចឹងទេខ្ញុំបាទខេវីនដែលជាចាំងវាងនៃការផ្សាយអង្គភាពសារព័ត៌មាន Caption Post News ណាសូមមកធ្វើការបិទឡាយត្រឹមហ្នឹងសិនបងប្អូនណាហើយក៏អរគុណមែនទែនសម្រាប់បងប្អូនបាទដល់តែងតែនិយមក៏ដូចជាគ្រប់ត្រួតការ live របស់បណ្ដាញអង្គភាពរបស់យើងខ្ញុំណាអញ្ចឹងទេខ្ញុំបាទសូមធ្វើការបិទ live ត្រឹមនេះសិនបាទយើងទុកទូរនទីភារកិច្ចឲ្យបងបងសមត្ថកិច្ចដើម្បីគាត់ធ្វើការសម្របសម្រួលបាទធ្វើការសម្របសម្រួលក៏ដូចជាធ្វើចរាចរណ៍ក៏ដូចជាឲ្យភាគីទាំងសងខាងគឺគាត់ធ្វើការសម្របសម្រួលគ្នាសិនណាអញ្ចឹងទេខ្ញុំបាទ